សួស្តីជំរាបសួរបងប្អូនទាំងអស់គ្នាសុខសប្បាយអត់ចាបងប្អូនឆ្ងល់ហើយមិនអត់សុខសុខផលិនបង្ហាញមុខចាតាមពិតទៅខ្ញុំក៏អត់ចង់បង្ហាញមុខបងប្អូនប្រហែលដែរដោយសារតែមានការអៀនខ្មាស់ច្រើនមុខកាមេរ៉ាអត់សូវហ៊ានបង្ហាញមុខទេតរំតែបានវីដេអូមកប្លង់នេះខ្ញុំថតខុសដឹងប្រហែលដងហើយចាថតខុសដឹងប្រហែលដងហើយហើយនៅក្នុងទូរស័ព្ទហ្នឹងពេញ memory ដោយសារតែថតវីដេអូខុសចាអញ្ចឹងអឺទីមួយចង់បង្ហាញមុខជូនបងប្អូនទាំងអស់គ្នាវីដេអូមុនបងប្អូនក៏បានឃើញមុខខ្ញុំនៅដើមវីដេអូដែរក៏ប៉ុន្តែអត់បានណែនាំខ្លួនត្រឹមត្រូវទេអញ្ចឹងនៅក្នុងវីដេអូនេះចង់បង្ហាញមុខជូនបងប្អូនទាំងអស់គ្នាថា Pauline មានមុខបែបនេះឥឡូវនេះគឺមានមុខប៉ុណ្នេះចាអញ្ចឹងអឺមុខពេញតែម្ដងអញ្ចឹងចាហើយហេតុផលសំខាន់មួយទៀតគឺចង់ណែអួតម៉ូតសក់បងប្អូនទាំងអស់គ្នាចាម៉ូតសក់នេះដែរអឺតរំតែសុំម៉ែកាត់បានអញ្ចឹងរៀងយូរដែរចាពេលកូនទេទៅសុំកាត់ម៉ូតសក់អឺពេលកូនទេទៅសុំកាត់សក់ម៉ែរៀងភ័យហេតុអីបានភ័យដោយសារតែកាលពីមុនខ្ញុំធ្លាប់កាត់សក់ខ្លីរហូតអស់តែម្ដងចឹងហើយគាត់អឺគាត់គាត់ខ្លាចកូនគាត់កាត់ខ្លីអស់ដូចកាលមុនចឹងខាត់ហើយខាត់ទៀតចាហើយចៃដន្យអីបងជីដូនមួយនៅក្បែរទូរស័ព្ទដែរអញ្ចឹងគាត់ក៏សុំនិយាយហើយគាត់ថាអូណាបងសុំកាត់តែបន្តិចបានហើយកាត់តែបន្តិចបានហើយកុំកាត់ច្រើនកុំកាត់ខ្លីដូចកាលមុនណាបងសុំចាអញ្ចឹងអឺដល់ពេលហើយរៀងមានសម្ពាធដែរចាតាមពិតតាមចិត្តខ្លួនឯងនេះគឺចង់កាត់ខ្លីដូចកាលមុនអញ្ចឹងអញ្ចឹងក្នុងចិត្តរៀងស្មុកអឺវាមិនមែនស្មុកស្មាញទេក្នុងចិត្តរៀងតានតឹងដែរក៏ប៉ុន្តែឆ្លើយប្រាប់គាត់ថាអត់អីទេចាំពេលខ្ញុំទៅដល់ជាងសិនចាចាំខ្ញុំទៅដល់ជាងសិនឲ្យជាងសេរីចាឥឡូវកាត់បានប៉ុណ្នេះបងប្អូនយល់មិនដែរថាម៉ូតសក់នឹងឲ្យតម្រង់មុខខ្ញុំប៉ុណ្ណឹងវាស័កសមឬក៏អត់ឬក៏ត្រូវការកែកុនអីទៀតចាអញ្ចឹងអឺវាមានមូលហេតុច្រើនដែរដែលធ្វើឲ្យខ្ញុំចង់កាត់សក់ចាអញ្ចឹងវាមានមូលហេតុដែលធ្វើឲ្យខ្ញុំចង់កាត់សក់ចាអញ្ចឹងសក់វែងវាស្អាតម្យ៉ាងហើយក៏ប៉ុន្តែរហូតមកដល់ពេលនេះដល់វ័យនេះខ្ញុំគិតថាសក់វែងវាមិនមែនជាអ្វីដែលវ័យខ្ញុំត្រូវចង់បានទៀតទេចាអញ្ចឹងទី1វាធ្ងន់ចាអញ្ចឹងសក់ខ្ញុំធ្ងន់អញ្ចឹងវាពេលខ្លះវាធ្វើឲ្យយើង stress ធ្វើឲ្យយើងស្មុគស្មាញដែលថាសក់នឹងដែរទី1សក់ធ្ងន់ទី2វាអង្គោះខ្លាំងវាជ្រុះខ្លាំងអញ្ចឹងវាកាន់តែធ្វើឲ្យយើងអត់សប្បាយចិត្តយើងកក់សក់ម្ដងម្ដងហើយឃើញសក់យើងជ្រុះវាអត់សប្បាយចិត្តទេចាអញ្ចឹងអឺវាធ្វើឲ្យយើង stress ដែរដោយសារសក់ជ្រុះទី3ចង់លេងម៉ូតសក់ ចង់មើលទៅអឺចង់ផ្លាស់ប្ដូរម៉ូតសក់តើតើអឺសក់ដែលកាត់បានប៉ុណ្នេះវាក្រាន់បើមើលជាងការដែលយើងសក់វែងឬក៏យ៉ាងណាចាសម្រាប់ខ្ញុំវិញខ្ញុំយល់ថាសក់ខ្ញុំតម្រង់ប៉ុណ្នេះហើយអឺវាវ៉ៃហ្នឹងគឺមើលទៅវាស័កសមនឹងតម្រង់មុខខ្ញុំដែរបើទោះបីជាមុខខ្ញុំរៀងពេញមែនក៏ប៉ុន្តែអាចទទួលយកបានបងប្អូនយល់ដូចខ្ញុំដែរអត់ថាសក់ប៉ុណ្ណឹងមុខប៉ុណ្ណឹងវាស័កសមចាចាអញ្ចឹងអឺវីដេអូថ្ងៃនេះមានតែប៉ុណ្្នឹងទេចាហើយជួបបងប្អូនម្ដងទៀតនៅវីដេអូក្រោយហើយខ្ញុំនឹងព្យាយាមអឺចេញមុខបង្ហាញជូនបងប្អូនទាំងអស់គ្នាកុំឲ្យបងប្អូនឆ្ងល់ថា Pauline មានមុខម៉េច Pauline មានរូបរាងបែបណាឮតែសំឡេងកន្លងមកចាឥឡូវឃើញមុខហើយ Pauline គឺមានមុខបែបនេះមុខធំណាស់នឹងព្យាយាមសម្រកមុខខ្លួនឯងខ្លះហើយមានខ្លួនឯងដែរចាអញ្ចឹងជួបគ្នាក្នុងវីដេអូក្រោយទៀតចាអរគុណជម្រាបលា។